សួស្តីសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយគឺយើងនឹងមកញ៉ាំមកជូរទាំងអស់គ្នាដល់ថ្ងៃនេះខ្ញុំមានបជូរពិសេសហ្មងដឹងតែឆ្ងាញ់ហ្មងអញ្ចឹងយើងមានមកជូរស្វាយយើងមានអំបិលយើងមានលាយម្កាក់តិចហើយអំបិលយើងមាន2ប្រភេទគឺយើងមានអំបិលក្រហមលាយយាហឺតិចហើយនិងអំបិលប៉ូខៀវជួយដល់តែស្អកទឹកមាត់ហ្មងអាអោះទៅឆ្ងាញ់មកឆ្ងាញ់មកអានេះយើងមានម្ដេញផ្លែម្ដេញខ្មែរយើងហ្នឹងជួយជ្រលក់អំបិលយើងមកអោះហាមលេបទឹកមាត់ទេបងប្អូនទាំងអស់គ្នាឆ្ងាញ់មែនតើមិនដឹងនឹងអត់ជួយគេដាក់ត្រាំខប់មកបាទញ៉ាំបើមកស្វាយខ្ចីយើងយើងចាប់ចឹងមកយើងអូអ
ឆ្ងាញ់ហ្មងខាងកប់ខប់មកគឺមានម្ដងទៀតឯងអោះជាតិមកya អោច្រឡំលេបក្របឆ្ងាញ់មែនតើ